បរមញាក់បន្តទៀតបើក្រុមជួយវត្តមានភ្ញៀវកិត្តិយសបាឡើងរត់ច្បាស់ញាក់ទាំងអស់គ្នាគូមកពីស្រែលឺបាចុងភូមិលន់សូទៅទៅរំទុំទុំងូតទឹកហើយមកស្អាតរងចាំធូបម៉ាក់នំគ្នាទៅរំទាំងវងដាក់គ្រប់កម្មវិធីមិនដែលបាត់មុខគូខ្លាំងគឺជាបងធំរំឲ្យមើលមើលផងគឺចាស់ស្រីរងប្រយ័ត្នគឺរត់ទៅមកបំបារំបំបំបំគូជារត់អត់ចាំសោះព្រមតែឃើញនំថ្មហោះពួយអីក៏រត់លឿនម្លេះបំបារំបំបំបំសេរីចាស់រត់លឿនម្លេះមករំដល់ពេលនេះប្រហែលខ្លួនមើលខ្លួនពីអស់ហើយអូរត់ទៅត្រេនឹងឯងបែត
កលានអ៊ីអ៊ុងនឹងឲ្យឡានអុយអាលីងអ៊ុងម៉ាំងជូនៀងនឹងឲ្យតោជុងអូលអានឹងឲ្យធ្វើអាវាមរិតមិត្តកែជុះក្រមាន់ជុះក្រមុំវានំឬមិនអ៊ុងកែជុះម៉ាន់ជុះក្រមុំវានំឬមិនអ៊ុងថាអូមេត្រានឹងឲ្យមកចែកអូមអូលអានឹងឲ្យធ្វើឲ្យបរមូលពូវូជឹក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 បងអាក្រក់នឹងឲ្យសក់បងវាកាន់ច្រាញ់គ្រូបងអាក្រក់នឹងឲ្យសក់បងវាកាន់ច្រាញ់មានក្រមុំនឹងឲ្យចំស្រាញ់អូលអា